ខ្សែជីវិតរបស់លីកាស៊ីងពីជនភៀសខ្លួនជាជនជាតិចិនដែលក្រតាប់យ៉ាក្លាយជាកំពូលមហាសេដ្ឋីហុងកុងដ៏មានឥទ្ធិពលលោកលីកាស៊ីងជាសហគ្រិនហុងកុងដ៏ជោគជ័យនិងមានឥទ្ធិពលម្នាក់នៅអាស៊ីបច្ចុប្បន្នលោកជាកំពូលមហាសេដ្ឋីលេខ 2របស់ហុងកុងនិងជាកំពូលមហាសេដ្ឋីលេខ 3សម្រាប់នៅលើពិភពលោកជាមួយទ្រព្យសម្បត្តិសរុប 26.6 ខែកក្កដាឆ្នាំ2020នេះលោកលីកាស៊ីងទើបតែបានបាត់បង់តំណែងជាកំពូលមហាសេដ្ឋីលេខ 1របស់ហុងកុងកាលពីខែកុម្ភៈឆ្នាំ2020នេះដោយវាបានធ្លាក់ទៅលើលោកលីសូគីលោកលីបានកើតនៅទីក្រុងជាវចៅនៃខេត្តខ្វាងតុងប្រទេសចិនកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ 1908ក្រោយមកគ្រួសារក្រីក្រមួយក្រោយមកគ្រួសារលោកបានរត់ភៀសខ្លួនទៅកាន់ទីក្រុងហុងកុងក្រោយមានការឈ្លានពានរបស់ជប៉ុននៅឆ្នាំ1940ប្រមាណជា3ឆ្នាំក្រោយមកឪពុកលោកបានធ្លាក់ខ្លួនឈឺហើយបាត់បង់ជីវិតដោយសារជំងឺរោគបេងនៅពេលលោកលីកាស៊ីងមានអាយុត្រឹម 15 ឆ្នាំលោកលីត្រូវបង្ខំចិត្តបោះបង់ចោលការសិក្សា ហើយទៅរកការងារធ្វើដើម្បីចិញ្ចឹមគ្រួសារនៅអាយុ 16 ឆ្នាំលោកបានចាប់ផ្ដើមធ្វើការនៅក្រុមហ៊ុនជាប់ផ្លាស្ទិកមួយកន្លែងក្រោមតួនាទីជាបុគ្គលិកផ្នែកលក់លោកបានខិតខំប្រឹងប្រែងជាខ្លាំងដោយជារឿយៗលោកលីបានចំណាយពេលធ្វើការដល់ទៅ 16 ម៉ោងក្នុងមួយថ្ងៃហើយ7ថ្ងៃក្នុងមួយសប្ដាហ៍បើតាមលោកលីផ្ទាល់លោកបានបន្តរក្សាពេលវេលាធ្វើការបែបនេះ រហូតដល់វ័យ79ឆ្នាំក៏មិនទាន់ឈប់ដែរបច្ចុប្បន្នលោកអាយុ92ឆ្នាំហើយទីបំផុតលោកក៏បានក្លាយជាបុគ្គលិកផ្នែកលក់ដ៏ឆ្នើមម្នាក់ហើយត្រូវបានដំឡើងតួនាទីជាអ្នកគ្រប់គ្រងនៅអាយុ15ឆ្នាំលោកលីកាស៊ីងបានបង្ហាញអំពីភាពជាអ្នកដឹកនាំនិងជាអ្នកមានចក្ខុវិស័យវែងឆ្ងាយម្នាក់នៅពេលដែលលោកចាប់ផ្ដើមបើកក្រុមហ៊ុនដំបូងផ្ទាល់ខ្លួននៅឆ្នាំ 1950តែលោកខំសន្សំបាននិងកម្ចីពីសាច់ញាតិផងដែរពេលនោះលោកមានអាយុ 22 ឆ្នាំក្រុមហ៊ុនលោកមានឈ្មោះថាឈឹងកុងដែលផលិតសម្ភារៈជ័រផ្លាស្ទិកគ្រប់ប្រភេទប៉ុន្តែទទួលបានភាពល្បីល្បាញជាពិសេសសម្រាប់ផលិតផលផ្កាជ័រលោកបានសម្លឹងឃើញជាមុនថាផ្លាស្ទិកនិងក្លាយជាឧស្សាហកម្មដ៏រីកស្គុះស្គីមួយ ហើយលោកពិតជាស្មានត្រូវមែនដោយក្រុមហ៊ុនលោកបានក្លាយជាក្រុមហ៊ុនផ្គត់ផ្គង់ផ្កាជ័រធំបំផុតនៅអាស៊ីហើយមានការនាំចូលទៅកាន់សហរដ្ឋអាមេរិកថែមទៀតផងលោកលីបាននិយាយថាភាពជោគជ័យនៃក្រុមហ៊ុនឈឹងកុងគឺដោយសារការខិតខំព្យាយាមសិក្សាអំពីភាពពេញនិយមនៃឧស្សាហកម្មថ្មីៗចុងក្រោយគេលោកលីបានសង្កត់ធ្ងន់ថាទំនាក់ទំនងរវាងចំណេះដឹងនិងអាជីវកម្ម ជាគន្លឹះសំខាន់មួយដើម្បីឆ្ពោះទៅរកភាពជោគជ័យទោះលោកបានឈប់រៀនទាំងនៅវ័យក្មេងហើយគ្មានបរិញ្ញាបត្រសាកលវិទ្យាល័យអ្វីនឹងគេក៏ដោយក៏លោកលីគឺជាបុគ្គលដែលចូលចិត្តអានសៀវភៅនិងសិក្សាស្វែងយល់ដោយខ្លួនឯងតួយ៉ាងកំឡុងមួយឆ្នាំដំបូងនៃការបង្កើតក្រុមហ៊ុនឈឹងកុងលោកបានរៀបចំសៀវភៅគណនេយ្យក្រុមហ៊ុនដោយខ្លួនលោកផ្ទាល់ទោះបីពុំធ្លាប់មានបទពិសោធន៍ផ្នែកនេះក៏ដោយ គឺលោកបានសិក្សាតែពីសៀវភៅប៉ុណ្ណោះក្នុងទសវត្សរ៍ឆ្នាំ1950ក្រុមហ៊ុនលោកបានបន្តរីកដុះដាលទៅមុខយ៉ាងប្រសើរហើយលោកលីក៏បានចាប់ផ្ដើមរកផ្លូវពង្រីកមុខជំនួយឲ្យកាន់តែធំបន្ថែមទៀតនៅឆ្នាំ1956លោកបានចាប់ផ្ដើមលោតចូលវិស័យអចលនទ្រព្យជាលើកដំបូងព្រោះតែលោកបានមើលឃើញថា វិស័យនេះនឹងលូតលាស់ខ្លាំងនៅហុងកុងលោកលីកាស៊ីងបានផ្លាស់ប្តូរការផ្ដោតសំខាន់ពីមុខចំនួនជាប់ផ្លាស្ទិកទៅរកការអភិវឌ្ឍនិងគ្រប់គ្រងខាងអចលនទ្រព្យវិញពេលនោះក្រុមហ៊ុនរបស់លោកកាន់តែទទួលជោគជ័យហើយក៏ត្រូវបានកែប្រែឈ្មោះទៅជាឈឹងកុង Holding នៅឆ្នាំ 1971 រួចចុះបញ្ជីក្នុងទីផ្សារភាគហ៊ុនហុងកុងនៅឆ្នាំ 1972 នៅឆ្នាំ 1979 លោកលីបានចរចាទិញភាគហ៊ុនមួយចំណែកធំនៃក្រុមហ៊ុន Hutchison Whampoa គឺធនធានគីហុងកុង HSBC ប្រការនេះធ្វើឲ្យលោកលីក្លាយជាបុគ្គលដំបូងដែលមានដើមកំណើតជាជនជាតិចិន
hãy ban cầm cung cầm hôn mui không chấm nào bàn đạp cầm hôn bằng cát lang đào chạm cầm hôn bằng khle đại miền ất thi pol na Hồng Kông tăng tại pi tu so vót năm mươi pon pram bay rồi mập mà lệ lục lì ban prai khai cầm hôn vị nội yo hát chi sơn ao tới chia cầm hôn prate bát co cầm pong phai đào thông bằng phật mui chia mui cà vị nội yo tới lơ cầm pong phai xâm ra prai san tốc pong tơ nở đại miền vót tơ miền nơi trung vinh pi phục lục ru miền tàng Hồng Kông Canada Trần จักรภพอังกฤษ ฮอลแลนด์ ปานามา บาฮามาส និងប្រទេសជាច្រើនទៀត ក្រៅពីនេះ លោកលីក៏បានប្រឡូក ក្នុងវិស័យដទៃទៀតដែរ រួមមានធម្មពល និងអាជីវកម្មបច្ចេកវិទ្យា លោកលីមានភាគហ៊ុន 1 ចំណែកធំ ក្នុងក្រុមហ៊ុនធម្មពល Sky Energy របស់កាណាដា ហើយក្រុមហ៊ុនមួយ របស់លោកហៅថា Horizon Venture ត្រូវបានបង្កើតឡើងជាពិសេស ដើម្បីជួយគាំទ្រដល់ក្រុមហ៊ុន អ៊ីនធឺណិត និងបច្ចេកវិទ្យាដែលទើបបង្កើតថ្មីៗ លោកលីក៏មានភាគហ៊ុនខ្លះនៅក្នុងក្រុមហ៊ុនបណ្ដាញសង្គម Facebook និងក្រុមហ៊ុនកម្មវិធីចម្រៀង Spotify ថែមទៀតផង ក្រុមហ៊ុនឈិនកុងរបស់លោកលីបានក្លាយជាក្រុមហ៊ុនពហុឧស្សាហកម្ម និងពហុជាតិសាសន៍នាំមុខគេមួយនៅទីក្រុងហុងកុង ដែលធ្វើប្រតិបត្តិការនៅជាង 50 ប្រទេស ហើយមានបុគ្គលិកចន្លោះពី 2 ទៅ 3 សែននាក់ អមដោយជាមួយចំណេះដឹងនិងសមត្ថភាពនៃការយល់ដឹងទីផ្សារឲ្យកាន់តែស៊ីជម្រៅ លោកលីចាត់ទុកភាពស្មោះត្រង់និងកេរ្តិ៍ឈ្មោះគឺជាកត្តាសំខាន់ ដើម្បីបោះជំហានទៅរកភាពជោគជ័យ លោកលីធ្លាប់បាននិយាយថា នៅពេលដែលលោកឆ្លើយយល់ព្រមទៅកាន់នរណាម្នាក់នោះ វាគឺជាកិច្ចសន្យាមួយ នៅឆ្នាំ 1956 លោកធ្លាប់ចរចាចោលសំណើមួយ ដែលនឹងជួយឲ្យក្រុមហ៊ុនលោកពង្រីកខ្លួន គឺដោយសារតែលោកបានព្រមព្រៀងពាក្យសម្ដីជាមួយអតិថិជនម្នាក់ទៀត លោកលីនៅតែបន្តប្រកាន់ខ្ជាប់នូវគោលការណ៍នៃសច្ចភាពនេះរហូតមកទល់បច្ចុប្បន្ន បើទោះបីជាពេលខ្លះមានន័យថាវានឹងធ្វើឲ្យលោកខាតបង់ក៏ដោយ ក៏លោកនៅតែរក្សាកិច្ចសន្យាដែលលោកបានសន្យាជាមួយអ្នកដទៃ មិនព្រមទទួលសំណើណាមួយផ្សេងទៀតនោះទេ លោកលីបានបញ្ជាក់ថា ចំណងនៃការចូលចិត្តធ្វើការងារ គឺជាកត្តានៃភាពជោគជ័យរបស់លោកផងដែរ លោកលីកាសិងបានគូបញ្ជាក់ដូចនេះថា សេចក្តីរីករាយដ៏សំខាន់បំផុតរបស់ខ្ញុំ គឺការខិតខំធ្វើការដើម្បីរកប្រាក់ចំណេញឲ្យបានច្រើន ប្រហែលហេតុនេះហើយ ទើបលោកនៅតែបន្តបំពេញការងារមួយថ្ងៃ 16 ម៉ោង និងពេញមួយសប្តាហ៍ ទោះលោកឈានដល់វ័យចំណាស់ខ្លាំងហើយក្តី គួរជម្រាបថា លោកលីកាសិងបានលាលែងពីតំណែងជាប្រធានក្រុមហ៊ុនឈិនកុង កាលពីខែឧសភា ឆ្នាំ 2018 ប៉ុន្តែលោកនៅបន្តជាទីប្រឹក្សាជាន់ខ្ពស់ បច្ចុប្បន្នក្រុមហ៊ុនឈិនកុង ស្ថិតក្រោមការដឹកនាំរបស់កូនប្រុសច្បងលោក គឺលោកវីកតូលី រីឯកូនប្រុសទី 2 របស់លោក គឺលោករីឆាតលី ក៏ជាមហាសេដ្ឋីមួយរូបផងដែរ សព្វថ្ងៃ លោកលីផ្ដោតទៅលើការងារសប្បុរសធម៌ មិនសូវខុសអ្វីពីមហាសេដ្ឋីល្បីៗមួយចំនួនទៀតដែលចូលនិវត្តន៍នោះទេ តាមរយៈមូលនិធិសប្បុរសធម៌លីកាសិងដែលលោកបានបង្កើតឡើងនៅឆ្នាំ 1980 លោកលីបានធ្វើការបរិច្ចាគច្រើនជាង 3.3 ពាន់លានដុល្លារ ទៅក្នុងបុព្វហេតុជាច្រើនរួមមានការអប់រំនិងសុខាភិបាលជាដើមហើយភាគច្រើនគឺនៅក្នុងប្រទេសចិនផ្ទាល់តែម្ដង